សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃពុធទី21ខែមិថុនាឆ្នាំ2017នេះខ្ញុំស៊ូពេជ្រដានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonជាកិច្ចចាប់ផ្ដើមនាងហុងចន្ទានឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះក្នុងទិវាជនភៀសខ្លួនពិភពលោកអង្គការសហប្រជាជាតិអំពាវនាវឲ្យមានដំណោះស្រាយនយោបាយតំណាងរាជអាមេរិកបញ្យល់លើការអះអាងដែលថាលោកត្រាំបំពានរដ្ឋធម្មនុញ្ញអាល្លឺម៉ង់ជំរុញឲ្យការវិនិយោគនៅអាហ្វ្រិកជាប្រធានបទចម្បងនៅក្នុងកិច្ចប្រជុំ G20នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍អំពីក្រុមហ៊ុនអាមេរិកមួយចំនួនរិះគន់សេចក្តីសម្រេចរបស់លោកត្រាំចំពោះការចាក់ចេញពីកិច្ចព្រមព្រៀងស្តីពីអាកាសធាតុប្រធានគណៈបកយុវជនកម្ពុជាប្តឹងលោកកឹមសុខាថាញុះញង់ពលរដ្ឋឲ្យរើសអើងបកនយោបាយលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហុងចិនដាចាសសូមអញ្ជើញចិនដាចាសសូមអរគុណអ្នកស្រីពេជ្រចិនដាលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington លោក Antonio Guterres អគ្គលេខាធិការអង្គការសហប្រជាជាតិបានប្រារព្ធទិវាជនភៀសខ្លួនពិភពលោកកាលពីថ្ងៃអង្គារដោយបានសម្ដែងការព្រួយបារម្ភថាឱកាសសម្រាប់ជនភៀសខ្លួនតាំងទីលំនៅសារជាថ្មីនៅក្នុងបណ្ដាប្រទេសដែលមានជាងនេះកាន់តែថយចុះលោក Guterres បានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមួយនៅ New York ថានេះគឺជាការព្រួយបារម្ភមួយជាពិសេសនៅពេលដែលពាក់ព័ន្ធនឹងទម្រង់នយោបាយជាតិនិយមការស្អប់ខ្ពើមជនបរទេសនិងការរើសអើងពូជសាសន៍ដែលជនភៀសខ្លួនខ្លាយទៅជាគោលដៅពួកគេត្រូវបានចោទប្រកាន់ថាពាក់ព័ន្ធនឹងការគំរាមកំហែងភេរវកម្មខណៈដែលជនភៀសខ្លួនមិនមែនជាភេរវករពួកគេគឺជាជនរងគ្រោះដំបូងបង្អស់នៃអំពើភេរវកម្មពួកគេរត់គេចចេញពីអំពើភេរវកម្មដូច្នេះហើយទើបពួកគេខ្លាយជាជនភៀសខ្លួនលោក Guterres បានថ្លែងថាមនុស្សត្រូវតែទទួលស្គាល់ថាគ្មានដំណោះស្រាយមនុស្សធម៌សម្រាប់វិបត្តិជនភៀសខ្លួននោះទេប៉ុន្តែមានតែដំណោះស្រាយនយោបាយតែប៉ុណ្ណោះលោកបានសង្កត់ទៅលើការដោះស្រាយវិបត្តិនេះនៅទូទាំងពិភពលោកដែលបង្ខំឲ្យមនុស្សចាកចេញពីលំនៅឋានរបស់ខ្លួនពីដំបូងឡើយលោក Rex Tillerson រដ្ឋមន្ត្រីការបរទេសអាមេរិកបានចេញសេចក្តីថ្លែងការណ៍មួយក្នុងទិវាជនភៀសខ្លួនពិភពលោកដោយសន្យាថាសហរដ្ឋអាមេរិកនឹងបន្តគាំទ្រដល់ចំនួនមនុស្សធម៌ក៏ដូចជាថ្លែងអំណរគុណដល់បណ្ដាប្រទេសដែលទទួលយកជនភៀសខ្លួននិងតាំងទីលំនៅថ្មីឲ្យពួកគេផងដែរនៅក្នុងទិវាជនភៀសខ្លួនពិភពលោករបស់អង្គការសហប្រជាជាតិនេះប្រទេសទួរគីបានក្លាយទៅជាប្រទេសដែលទទួលជនភៀសខ្លួនច្រើនជាងគេបំផុតក្នុងរយៈពេល3ឆ្នាំជាប់គ្នាសមាជិកសភាអាមេរិកបានជួបជាមួយនឹងអ្នកកសែតកាលពីថ្ងៃអង្គារដើម្បីពន្យល់អំពីការអះអាងរបស់ពួកគេដែលថាលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានបំពានទៅលើរដ្ឋធម្មនុញ្ញដោយទទួលយកថវិកាពីរដ្ឋាភិបាលបរទេសតាមរយៈជំនួយរបស់លោកដោយគ្មានការឯកភាពពីសភានោះទេកាលពីសប្តាហ៍មុនតំណាងរាជខាងគណៈបកប្រជាធិបតេយ្យជិត200នាក់បានដាក់ពាក្យប្តឹងលោកប្រធានាធិបតីនៅក្នុងតុលាការសហព័ន្ធជុំវិញប្រាក់ដាល់ជំនួយរបស់លោកត្រាំចំនួនរាប់រយទទួលបានពីរដ្ឋាភិបាលបរទេសចាប់តាំងពីលោកស្បត់ចូលកាន់តំណែងកាលពី5ខែមុនមកចំណាត់ការផ្លូវការនេះប្រឆាំងនឹងលោកត្រាំហើយអ្នកដំណើររបស់លោកបានលាក់រឿងនេះនិងទំហំទឹកប្រាក់ដាល់ជំនួយរបស់លោកទទួលបានលោកសមាជិកប្រតិភូ Richard Blumenthal បានមានប្រសាសន៍កាលពីថ្ងៃអង្គារនៅក្នុងសន្និសីទសារព័ត៌មានមួយថារដ្ឋធម្មនុញ្ញអាមេរិកនិយាយថាត្រូវមានការឯកភាពពីសភាប៉ុន្តែយើងមិនអាចឯកភាពទៅលើអ្វីដែលយើងមិនដឹងនោះទេយើងមិនអាចឯកភាពទៅលើអ្វីដែលលោក Donald Trump បានលាក់បាំងនោះទេហើយលោក Trump ត្រូវបង្ហាញរឿងនេះដល់សភាលោក John Conyers សមាជិកសភានៃគណៈកម្មាធិការតុលាការសភាបានថ្លែងថាលោកនិងសមាជិកខាងគណៈបកប្រជាធិបតេយ្យដទៃទៀតបានសរសេរលិខិតទៅលោកត្រាំចំនួនប្រមាណដងដើម្បីព្យាយាមស្វែងរកព័ត៌មានអំពីការទទួលបានប្រាក់ពីបរទេសប៉ុន្តែនៅមិនទាន់ទទួលបានការឆ្លើយតបណាមួយនៅឡើយទេលោកថាលោកត្រាំអាចនឹងមិនដឹងឬមិនខ្វល់តែម្ដងប
ិធីសាស្ត្រថ្មីមួយសម្រាប់ការវិនិយោគនិងជំនួយបរទេសនៅអាហ្វ្រិករបស់បណ្ដាប្រទេសដែលមានបំផុតនៅក្នុងពិភពលោកត្រូវបានអំពាវនាវឡើងដោយលោកស្រីអធិការបតីរបស់អាល្លឺម៉ង់នៅមុនពេលដែលលោកស្រីនឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំ G20 នៃបណ្ដាប្រទេសចំនួន20ដែលមានជាងគេបំផុតនៅចុងខែក្រោយនេះផែនការដែលត្រូវបានគេហៅថាផែនការមេខលអំពាវនាវឲ្យមានការធ្វើវិនិយោគបន្ថែមទៀតទៅកាន់ទ្វីបអាហ្វ្រិកដើម្បីជាមធ្យោបាយមួយក្នុងការបញ្ឈប់ការធ្វើអន្តោប្រវេសន៍របស់ជនជាតិអាហ្វ្រិកទៅកាន់អឺរ៉ុបក្នុងសប្តាហ៍នេះរដ្ឋមន្ត្រីការបរទេសអាល្លឺម៉ង់លោក Gerd Müller បាននិយាយថាលោកភ័យខ្លាចថាជនអន្តោប្រវេសន៍អាហ្វ្រិកចំនួន100លាននាក់អាចនឹងចូលមកកាន់ប្រទេសអាល្លឺម៉ង់ប្រសិនបើមិនធ្វើអ្វីតទៅសោះនោះដូច្នេះលោកស្រីអធិការបតីអង់ហ្គេឡាមេខលបានបញ្ញត្តិថានឹងវិនិយោគចំនួន335លានដុល្លារដើម្បីទាក់ទាញអ្នកវិនិយោគបរទេសទៅកាន់អាហ្វ្រិកហើយនឹងព្យាយាមបញ្ចុះបញ្ចូលឲ្យប្រទេសចំនួន19ទៀតដែលចូលរួមក្នុងកិច្ចប្រជុំកំពូល G20 បង្ហាញការបញ្ញត្តិខ្ពស់ជាងមុនក្នុងការជួយដល់សេដ្ឋកិច្ចដែលជួបបញ្ហារបស់ទ្វីបអាហ្វ្រិកក្រសួងរដ្ឋាភិបាលអាមេរិកបានប្រកាសអំពីការដាក់ទណ្ឌកម្មបន្ថែមទៀតទៅលើប្រទេសរុស្ស៊ីនិងក្រុមផ្ដាច់ខ្លួនអ៊ុយក្រែនវិធានការនេះត្រូវបានធ្វើឡើងនៅក្នុងកិច្ចប្រជុំមួយរបស់សិតវិមានដែលលោកប្រធានាធិបតីអាមេរិកដូណាល់ ត្រាំបានជួបជាមួយនឹងលោកប្រធានាធិបតីផេត្រូផូរ៉ូសិនកូនៅឯសិតវិមានសេចក្តីសម្រេចនេះគឺជាការឆ្លើយតបទៅនឹងការបន្តគាំទ្ររុស្ស៊ីដល់ក្រុមផ្ដាច់ខ្លួនអ៊ុយក្រែននៅមុនកិច្ចប្រជុំនេះលោកផូរ៉ូសិនកូបានចេញសេចក្តីថ្លែងការណ៍មួយនិយាយថាវាមានសារៈសំខាន់ខ្លាំងណាស់ដែលកិច្ចប្រជុំរបស់ខ្ញុំក្នុងនាមជាប្រធានាធិបតីអ៊ុយក្រែននឹងធ្វើឡើងនៅមុនកិច្ចប្រជុំជាមួយនឹងលោកពូទីនយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកបានបាញ់ទម្លាក់យន្តហោះដ្រូនមួយគ្រឿងរបស់ក្រុមប្រដាប់អាវុធមួយដែលគ្រប់គ្រងរបបរុស្ស៊ីសំទោសរបបស៊ីរីក្រោយពាក់កណ្ដាលអាត្រៀតចូលព្រឹកថ្ងៃអង្គារម្សិលមិញនេះខណៈដែលយន្តហោះដ្រូននោះបានហោះទៅកៀកកងកម្លាំងចម្រុះនៅប៉ែកខាងត្បូងប្រទេសស៊ីរីនេះបើយោងតាមសម្ដីរបស់ក្រមមន្ត្រីយោធាយន្តហោះចម្បាំងប្រភេទ F-15E Strike Eagle របស់អាមេរិកបានបាញ់ទម្លាក់យន្តហោះដ្រូនមួយគ្រឿងដែលផលិតនៅអ៊ីរ៉ង់ខណៈដែលយន្តហោះដ្រូននោះបានហោះទៅកៀកប៉ោះជួរមុខមួយរបស់កងកម្លាំងចម្រុះនៅក្បែរតំបន់អាត់តានតាមព្រំប្រទល់របស់ស៊ីរីជាមួយនឹងអ៊ីរ៉ាក់ទីដែលសហរដ្ឋអាមេរិកកំពុងបង្វឹកអ្នកប្រយុទ្ធក្នុងតំបន់ឲ្យចេះប្រយុទ្ធជាមួយនឹងក្រុមរដ្ឋអ៊ីស្លាមលោកប្រធានាធិបតីអាមេរិកដូណាល់ ត្រាំនិយាយថាមរណភាពរបស់និស្សិតអូតូវ៉ុមប៊ីបន្ទាប់ពីត្រូវបានឃុំខ្លួននៅក្នុងប្រទេសកូរ៉េខាងជើងអស់រយៈពេលយ៉ាងយូរគឺជារឿងអាប់អោនមួយហើយលោកបានលើកឡើងថាលទ្ធផលអាចខុសពីនេះប្រសិនបើលោកវ៉ុមប៊ីត្រូវបានបញ្ជូនមកអាមេរិកវិញលឿនជាងនេះនោះតុលាការខាងសិទ្ធិមនុស្សរបស់អឺរ៉ុបកាលពីថ្ងៃអង្គារបានរិះគន់ច្បាប់រុស្ស៊ីដែលហាមឃាត់ការឃោសនាអំពីអ្នកស្រឡាញ់ភេទដូចគ្នាច្បាប់ដែលហាមឃាត់ទៅលើការលើកឡើងអំពីការស្រឡាញ់ភេទដូចគ្នានេះត្រូវបានដាក់ឲ្យប្រើប្រាស់នៅថ្នាក់តំបន់កាលពីឆ្នាំ2003និងឆ្នាំ2006ហើយដាក់ឲ្យប្រើប្រាស់នៅថ្នាក់សហព័ន្ធកាលពីឆ្នាំ2013មនុស្ស3នាក់ត្រូវបានដាក់ពាក្យបណ្ដឹងទៅកាន់តុលាការកំពូលអឺរ៉ុបពួកគេទាំង3នាក់ត្រូវបានគេរកឃើញថាមានកំហុសនិងត្រូវបានផាកពិន័យបន្ទាប់ពីបាតុកម្មក្នុងចន្លោះឆ្នាំ2009និង2012ក្នុងអំឡុងពេលធ្វើការតវ៉ាពួកគេទាំង3នាក់បានលើកបដាសរសេរថាការស្រឡាញ់ភេទដូចគ្នាគឺជារឿងធម្មតានិងជារឿងធម្មជាតិសុខាប្រធានគណៈបកប្រឆាំងដ៏ធំនៅកម្ពុជាដែលទើបត្រូវបានស្ថាប័នរៀបចំការបោះឆ្នោតជាតិប្រកាសលទ្ធផលបណ្ដោះអាសន្នថាគណៈបករបស់លោកទទួលបានការគ្រប់គ្រងឃុំសង្កាត់ជិត500ពីការបោះឆ្នោតនាពេលថ្មីៗនេះកំពុងរងបណ្ដឹងពីប្រធានគណៈបកយុវជនកម្ពុជាដែលជាគណៈបកទើបតែបង្កើតប្រធានគណៈបកថ្មីនេះចោទលោកកឹមសុខាពីបទញុះញង់ពលរដ្ឋឲ្យរើសអើងបកនយោបាយនិងពីបទរំលោភសិទ្ធិពលរដ្ឋខ្មែរក្នុងការជ្រើសរើសមេដឹកនាំដែលខ្លួនពេញចិត្តកញ្ញាកានវិជ្ជានៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅនាព្រឹកថ្ងៃអង្គារនេះប្រធានគណៈបកយុវជនកម្ពុជាដែលជាគណៈបកមិនទទួលបានអាសនៈឃុំសង្កាត់ក្នុងការបោះឆ្នោតឃុំសង្កាត់កន្លងទៅបានដាក់ពាក្យប្តឹងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិតែកិននឹងការប្រើសារនយោបាយញុះញង់ប្រជាពលរដ្ឋឲ្យរើសអើងគណៈបកអ្នកខ្លាំមើលស្ថានភាពនយោបាយលើកឡើងថាបណ្តឹងនោះជាការប្តឹងដែលមិនសមហេតុផលថ្លែងប្រាប់អ្នកសារព័ត៌មានក្រោយចេញពីដាក់បណ្តឹងនៅសាលាដំបូងជាធានីភ្នំពេញនាព្រឹកថ្ងៃអង្គារនេះលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាលើកឡើងថា
លោកកឹមសុខាដែលជាប្រធានគណៈបក្សសង្គ្រោះជាតិបានប្រាប់ប្រជាពលរដ្ឋនៅស្រុកបារាយខេត្តកំពង់ធំកាលពីសប្តាហ៍មុនថាប្រជាពលរដ្ឋដែលបោះឆ្នោតឲ្យគណៈបក្សតូចតូចគឺជាការបង្ហិនសន្លឹកឆ្នោតលោកបន្ថែមថាសារនយោបាយរបស់លោកកឹមសុខាគឺជាការញុះញង់និងបានធ្វើឲ្យរាំងស្ទះដល់សកម្មភាពរបស់គណៈបក្សនយោបាយនានាជាពិសេសគណៈបក្សយុវជនកម្ពុជារបស់លោកក្នុងការប្រកួតប្រជែងនយោបាយនៅឆ្នាំ2018ខាងមុខដូច្នេះលោកថាលោកសម្រេចដាក់ពាក្យបណ្ដឹងដើម្បីឲ្យតុលាការកាត់ទោសលោកកឹមសុខាតាមផ្លូវច្បាប់គណៈបកមាន12គាត់ថាមានគណៈបក2ដែលអាចបម្រើជាតិបានឲ្យចុះអត់10គណៈបកទីទៅណាដែលច្បាប់ឲ្យនេះដែលក្រសួងមហាផ្ទៃអនុញ្ញាតឲ្យនេះអានេះឲ្យដល់សូមឲ្យវិជាពរដ្ឋបែងចែកព្រឹត្តិការណ៍នយោបាយព្រឹត្តិការណ៍សង្គមឲ្យបានច្បាស់លាស់ហើយកុំម៉ៃថាខ្ញុំនឹងអាយុនេះអាយុនោះអ្នកឯងទៅមើលច្បាប់វិញទៅឲ្យខ្ញុំប្តឹងនឹងគ្មានចេតនាឲ្យសង្គ្រោះជាតិអលាយទេគឺចង់ឲ្យលោកកឹមសុខាទទួលខុសត្រូវចំពោះមុខច្បាប់នៅពេលដែលគេកំណត់ថាឲ្យកឹមសុខាកែខ្លួនដើម្បីឲ្យអីឲ្យវាមានតម្លាភាពក្នុងការធ្វើនយោបាយនៅស្រុកខ្មែរលោកពេជ្រស្រស់អះអាងថាលោកមានភ័ស្តុតាងគ្រប់គ្រាន់ក្នុងការប្តឹងលោកកឹមសុខាពីបទមានចេតនាញុះញង់ឲ្យប្រជាពលរដ្ឋឬអង្គគណៈបកនយោបាយប៉ុន្តែលោកថាចំពោះការសម្រេចយ៉ាងណានោះគឺជាសិទ្ធិរបស់តុលាការ VOA មិនអាចតាក់ទងសុំការអធិប្បាយពីលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិបានទេនៅរសៀលថ្ងៃអង្គារនេះយ៉ាងណាក៏ដោយលោកយឹមសុវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិប្រាប់ VOA យ៉ាងខ្លីថាប្រទេសជាតិមានបញ្ហាច្រើនដែលត្រូវដោះស្រាយគឺថាទីក្រាបនយោបាយយកពេលវេលាដ៏មានតម្លៃក្នុងជីវិតរបស់យើងនឹងដោះស្រាយបញ្ហាជាតិបញ្ហាប្រជាធិបតេយ្យនេះវាប្រសើរជាជាងមកទូទៅបំពេញគណៈបក្សសង្គ្រោះជាតិក្នុងពិធីអគុណប្រជាពលរដ្ឋដែលបានបោះឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិក្នុងស្រុកបារាយខេត្តកំពង់ធំកាលពីថ្ងៃទី12ខែមិថុនាលោកកឹមសុខាថ្លែងថាគណៈបកនយោបាយតូចៗបង្ហិនសន្លឹកឆ្នោតនឹងថាមានតែគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាប៉ុណ្ណោះដែលមានលទ្ធភាពឈ្នះតំណែងនាយករដ្ឋមន្ត្រីក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំ2018ខាងមុខលោកអ៊ូវិរៈប្រធានវេទិកាអនាគតនិងជាអ្នកវិភាគនយោបាយឯករាជ្យលើកឡើងថាបណ្ដឹងរបស់លោកពេជ្រស្រស់ប្តឹងលោកកឹមសុខាគឺជាបណ្ដឹងដែលមិនសមហេតុផលនិងមិនអាចធ្វើទៅបានគឺទូទៅការឃោសនានយោបាយឬមើលការធ្វើនយោបាយជាគណៈបកនយោបាយគឺត្រូវព្យាយាមធ្វើម៉េចទៅចុះបញ្ចូលរបស់ជាប្រកបឲ្យបោះឆ្នោតនៅគណៈបកដីហើយបោះឆ្នោតខ្លួនហ្នឹងគឺជាការធ្វើនយោបាយដែលសម្បាញ់បំផុតហើយដែលវាចាំបាច់បំផុតហើយអញ្ចឹងបើប្តឹងពីការធ្វើនយោបាយបើប្តឹងអ្នកនយោបាយហើយគណៈបកនយោបាយពីការធ្វើនយោបាយអាហ្នឹងគឺចាប់ប្រាប់មានអីទៅធ្វើនយោបាយទៀតអញ្ចឹងជាទូទៅការប្តឹងមួយហ្នឹងគឺមិនសមហេតុផលទៅលើសោះហើយជាទូទៅនៅក្នុងពិភពលោកតារាការគេមិនគាត់ចោលទេប្រទេសកម្ពុជាទើបតែបញ្ចប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាលពីថ្ងៃអាទិត្យទី4ខែមិថុនាកន្លងទៅដោយមានគណៈបកនយោបាយចំនួន12ចូលរួមលទ្ធផលបង្ហាញថាមានពលរដ្ឋជិត 90% បានចេញទៅបោះឆ្នោតហើយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំបានកើនឡើងអាសនៈមេឃុំពីចំនួន40មកដល់7500និងអាសនៈក្រុមប្រឹក្សាឃុំសង្កាត់7500ក្នុងចំណោមអាសនៈសរុបចំនួនជាង 10,000ចំណែកគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនទទួលបានសម្លេងគ្រប់គ្រងឃុំសង្កាត់ចំនួន 1,158 គណៈបករួបរួមជាតិរបស់លោកញឹកប៊ុនឆៃទទួលបាន1ឃុំខណៈគណៈបកចំនួន9ផ្សេងទៀតរួមទាំងគណៈបកយុវជនកម្ពុជារបស់លោកពេជ្រស្រស់ផងនោះមិនទទួលបានឃុំសង្កាត់ណាមួយឡើយរាជការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA តទៅនេះជាបទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងតំបន់មហាសមុទ្រទឹកកអតិចនៅប៉ូលខាងជើងកំពុងឡើងកម្ដៅយ៉ាងលឿនជាងតំបន់ផ្សេងផ្សេងទៀតនៅលើផែនដីដែលមានអត្រាជាង2ដងលើសពីកម្ដៅមធ្យមរបស់ផែនដីនេះយោងតាមរបាយការណ៍នៅពេលថ្មីៗនេះការនេះមានន័យថាតំបន់នានានៃមហាសមុទ្រទឹកកអតិចដែលកាលពីពេលមុនមនុស្សមិនអាចចេញចូលបានកំពុងបើកចំហឡើងនិងអនុញ្ញាតឲ្យមានការធ្វើចរាចរណ៍របស់មនុស្សកាន់តែខ្លាំងឡើងក៏ប៉ុន្តែការឡើងកម្ដៅនៅមហាសមុទ្រទឹកកអតិចបង្កើនភាពគ្រោះថ្នាក់ដល់ប្រព័ន្ធអេកូឡូស៊ីដីនិងសមុទ្រមិនមាំទាំដែលត្រូវតែគ្រប់គ្រងតាមរយៈរបៀបមួយប្រកបដោយតុល្យភាពក្រែងលោប្រព័ន្ធអេកូឡូស៊ីខូចមិនអាចកែបានដោយហេតុនេះហើយបានជាក្រុមប្រឹក្សាមហាសមុទ្រទឹកកអតិចមានសារៈសំខាន់នេះជាវេទិកាជាន់ខ្ពស់របស់ប្រទេស8ដែលមានទឹកដីនៅក្នុងតំបន់នោះនិងពួកតំណាងក្រុមជនជាតិភាគតិចដែលរស់នៅក្នុងតំបន់នោះគឺជាជំនួបក្រុមប្រឹក្សាថ្នាក់រដ្ឋមន្ត្រីមហាសមុទ្រទឹកកអតិចដែលធ្វើឡើងជារៀង2ឆ្នាំម្ដងបានផ្ដល់ឲ្យប្រទេសនិងពលរដ្ឋនៅតំបន់មហាសមុទ្រទឹកកអតិចនៅវេទិកាមួយដែលដោះស្រាយកង្វល់ទាំងនោះធ្វើឲ្យមានតុល្យភាពរវាងការការពារបរិស្ថានប្រេះស្រួយនៃមហាសមុទ្រទឹកកអាតិចជាមួយនឹងការអភិវឌ្ឍប្រកបដោយចីរភាពនិងការទទួលខុសត្រូវ
ការពីថ្ងៃទី10និងថ្ងៃទី11ខែឧសភានៅក្នុងទីក្រុង Fairbanks រដ្ឋ Alaska ក្រុមប្រឹក្សានោះបានបើកកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីលើកទី10ដែលកត់សម្គាល់ការបញ្ចប់ការធ្វើជាប្រធានក្រុមប្រឹក្សានោះរយៈពេល2ឆ្នាំរបស់សហរដ្ឋអាមេរិកនៅក្រោមការដឹកនាំរបស់សហរដ្ឋអាមេរិកក្រុមប្រឹក្សានោះបានបញ្ចប់ការវាយតម្លៃហេដ្ឋារចនាសម្ព័ន្ធទូរគមនាគមន៍នៅក្នុងតំបន់មហាសមុទ្រទឹកកកអតិចចាប់ផ្ដើមកម្មវិធីទិន្នន័យ database សម្រាប់ចរាចរកប៉ាល់ធ្វើដំណើរតាមមហាសមុទ្រទឹកកកអតិចដើម្បីតាមដានកប៉ាល់ដឹកទំនិញដែលឆ្លងកាត់មហាសមុទ្រទឹកកកអតិចនិងបានអនុវត្តកិច្ចព្រមព្រៀង2ដែលត្រូវបានចុះហត្ថលេខាដោយសមាជិកក្រុមប្រឹក្សានោះក្នុងអំឡុងពេលនៃជំនួបចុងក្រោយទី1ដើម្បីធ្វើឲ្យប្រសើរឡើងនៃការស្រាវជ្រាវនិងជួយសង្គ្រោះនៅក្នុងតំបន់មហាសមុទ្រទឹកកកអតិចនិងទី2ដើម្បីប្រុងប្រៀបនិងឆ្លើយតបទៅនឹងឧបទ្ទវហេតុប្រេងកខ្វក់នៅក្នុងមហាសមុទ្រទឹកកកអតិចលោក Rex Tillerson រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកនិងរដ្ឋមន្ត្រីការបរទេសប្រទេសផ្សេងទៀតក៏បានចុះហត្ថលេខាលើឯកសារ2នៅជំនួបថ្នាក់រដ្ឋមន្ត្រីនៅក្នុងទីក្រុង Fairbanks គឺកិច្ចព្រមព្រៀងមួយដែលតម្រូវឲ្យអនុវត្តតាមដែលនឹងធ្វើឲ្យប្រសើរឡើងនូវកិច្ចសហប្រតិបត្តិការខាងវិទ្យាសាស្ត្រទូទាំងតំបន់មហាសមុទ្រទឹកកកអតិចហើយនឹងសេចក្តីប្រកាសនៅក្រុង Fairbanks សេចក្តីថ្លែងការណ៍ដែលមិនតម្រូវឲ្យអនុវត្តតាមដែលបញ្ជាក់ពីការបដិញ្ញាចិត្តរបស់ហត្ថលេខីដើម្បីថែរក្សាសន្តិភាពស្ថិរភាពនិងកិច្ចសហប្រតិបត្តិការប្រកបដោយការស្ថាបនានៅក្នុងមហាសមុទ្រទឹកកកអាទិកធ្វើឲ្យប្រសើរឡើងនៃការអភិវឌ្ឍខាងសេដ្ឋកិច្ចសម្រាប់ជនជាតិភាគតិចនៅទីនោះហើយទទួលស្គាល់ថាការផ្លាស់ប្តូរអាកាសធាតុជាការគំរាមកំហែងយ៉ាងខ្លាំងដល់មហាសមុទ្រទឹកកកអាទិកហើយបានអំពាវនាវឲ្យចាត់វិធានការឲ្យបានទាន់ពេលវេលាដើម្បីដោះស្រាយការគំរាមកំហែងនេះលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson ដែលបានធ្វើជាម្ចាស់ផ្ទះរៀបចំជំនួបនោះក្នុងឋានៈជាប្រធានក្រុមប្រឹក្សាមហាសមុទ្រទឹកកកអាទិចបានមានប្រសាសន៍ថាសហរដ្ឋអាមេរិកបានទទួលបុព្វសិទ្ធិនៅពេលកន្លងមកក្នុងការដឹកនាំក្រុមប្រឹក្សាមហាសមុទ្រទឹកកកអាទិចនៅពេលដែលតំបន់អាទិចបានប្រឈមការផ្លាស់ប្តូរនិងបញ្ហាដែលមិនធ្លាប់មានកាលពីពេលមុនលោករដ្ឋមន្ត្រីការបរទេសអាមេរិកTillerson បានមានប្រសាសន៍ទៀតថាក្រុមប្រឹក្សាមហាសមុទ្រទឹកកកអាទិចបានបង្ហាញខ្លួនថាជាវេទិកាដ៏សំខាន់មួយដែលយើងអាចធ្វើកិច្ចសហប្រតិបត្តិការគ្នាបានខ្ញុំចង់បញ្ជាក់ថាសហរដ្ឋអាមេរិកនឹងបន្តធ្វើជាសមាជិកដ៏សកម្មនៅក្នុងក្រុមប្រឹក្សានេះឱកាសដើម្បីធ្វើជាប្រធានក្រុមប្រឹក្សានេះក៏បានពង្រឹងនៃការតាំងចិត្តរបស់យើងដើម្បីបន្តការងាររបស់ក្រុមប្រឹក្សានេះនៅពេលអនាគតលោកអ្នកទើបតែបានស្ដាប់បទពិចារណាកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះនាងហុងចិន្តានឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញចិន្តាចាសសូមអរគុណអ្នកស្រីពេជ្រចិន្តាទាហានបានបាញ់សម្លាប់ជនសង្ស័យម្នាក់នៅកណ្តាលរដ្ឋធានីប្រ៊ុចសែលបន្ទាប់ពីមានការផ្ទុះតូចមួយនៅឯស្ថានីយ៍រថភ្លើងដ៏មមាញឹកមួយកាលពីយប់ថ្ងៃអង្គារមិនមាននរណាម្នាក់រងរបួសនោះទេក្រៅពីជនសង្ស័យនឹងការខូចខាតបន្តិចបន្តួចដោយសារការផ្ទុះនេះបើយោងតាមទីភ្នាក់ងារសារព័ត៌មាន AP អាកាសធាតុនៅប៉ែកនិរតីនៃសហរដ្ឋអាមេរិកក្តៅយ៉ាងខ្លាំងដែលនាំឲ្យជើងហោះហើរចេញពីទីក្រុង Phoenix រដ្ឋ Arizona ត្រូវលុបចោលដោយសារតែកម្ដៅខ្លៅក្តៅខ្លាំងហួសហេតុពេកសីតុណ្ហភាពកាលពីថ្ងៃអង្គារត្រូវបានគេរំពឹងថានឹងឡើងដល់49អង្សាសេដែលក្តៅខ្លាំងពេកមិនអាចឲ្យយន្តហោះអាចដំណើរការបានក្រុមហ៊ុនអាកាសចរ American Airlines បានឲ្យដឹងថាខ្លួននឹងលុបចោលជើងហោះហើរចំនួន38ដែលត្រូវចាក់ចេញពីអាកាសយានដ្ឋាន Sky Harbor ក្នុងទីក្រុង Phoenix ក្នុងអំឡុងពេលដែលក្តៅបំផុតគឺចាប់ពីម៉ោង3រសៀលដល់ម៉ោង6ល្ងាចក្រសួងការពារប្រទេសរបស់អាមេរិកបានបញ្ជាក់ថាមេដឹកនាំក្រុមរដ្ឋអ៊ីស្លាមម្នាក់ត្រូវបានសម្លាប់នៅក្នុងការវាយប្រហារដោយកងកម្លាំងចម្រុះកាលពីចុងខែមុនជនឈ្មោះ Turkey Albinali ឬក្រុមរដ្ឋអ៊ីស្លាមហៅថា Grand Mufti ត្រូវបានសម្លាប់កាលពីថ្ងៃទី31ខែឧសភានៅក្នុងការវាយប្រហារផ្លូវអាកាសមួយក្នុងទីក្រុង Mayadin នៃប្រទេសស៊ីរី
កាលពីថ្ងៃទី5ខែមិថុនាប្រទេសអារ៉ាប៊ីសាអូឌីតនិងក្រុមសម្ព័ន្ធមិត្តរបស់ខ្លួនរួមទាំងប្រទេសអេស៊ីបអារ៉ាប់រួមនិងប្រទេសបារ៉ែនផងនោះបានកាត់ផ្តាច់ចំណងការទូតជាមួយនឹងប្រទេសកាតាដោយចោទប្រទេសកាតាថាផ្គត់ផ្គង់ថវិកាដល់ក្រុមជ្រុលនិយមដូចជាក្រុមមូស្លីមប្រាដឺហូតនិងក្រុមរដ្ឋអ៊ីស្លាមជាការឆ្លើយតបមកវិញប្រទេសកាតាបានឲ្យដឹងថាខ្លួនគឺជាជនរងគ្រោះនៅក្នុងគោលនយោបាយគោរពតាមភាគច្រើននិងត្រួតត្រារបស់ប្រទេសជិតខាងហើយថាប្រទេសអារ៉ាប៊ីសាអូឌីតគឺជាអ្នកទទួលខុសត្រូវលើការគ្រប់គ្រងដល់ភាពជ្រុលនិយមទៅវិញទេអ្នកបោះឆ្នោតអាមេរិកភាគច្រើននិយាយថាពួកគេមិនឯកភាពទៅលើស្នាដៃការងាររបស់លោកប្រធានាធិបតី Donald Trump នោះទេជាមួយនឹងលទ្ធផលនៃការស្ទង់មតិចុងក្រោយបង្អស់របស់ទូរទស្សន៍ CBS បង្ហាញថាអត្រាគ្រប់គ្រងរបស់លោកធ្លាក់ដល់កម្រិតទាបបំផុតក្នុងរយៈពេល5ខែដែលលោកកាន់តំណែងនៅសិតាវិមានទូរទស្សន៍ CBS បានឲ្យដឹងកាលពីថ្ងៃអង្គារថាអត្រាគ្រប់គ្រងរបស់លោក Trump មានកម្រិត 36% ដែលធ្លាក់ពីអត្រា 41 ទៅ 53% កាលពីចុងខែមេសានិងអត្រាមិនគ្រប់គ្រងមានកម្រិត 57%ប្រធានទទួលបន្ទុកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានអំពាវនាវឲ្យបើកការស៊ើបអង្កេតអន្តរជាតិមួយទៅលើឃាតកម្មនាពេលថ្មីៗនេះនៅកណ្ដាលសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោនិងបានបន្ទោសរឿងនេះមួយភាគទៅលើរដ្ឋាភិបាលកុងហ្គោដែលបរាជ័យក្នុងការបញ្ឈប់ការសម្លាប់នេះបុរសម្នាក់បានស្លាប់កាលពីឆ្នាំមុននៅពេលដែលរថយន្ត Tesla Model S ពាក់កណ្ដាលស្វ័យប្រវត្តិរបស់គេបានបុកជាមួយនឹងរថយន្តដឹកទំនិញធុនធ្ងន់មួយគ្រឿងដោយសារលោកមិនសូវប្រើដៃដើម្បីកាន់ចង្កូតរថយន្តហើយមិនធ្វើតាមការព្រមានស្វ័យប្រវត្តិរបស់រថយន្តដែលតម្រូវឲ្យកាន់ចង្កូតរថយន្តនេះបយងតាមឯកសារជាង500ច្បាប់ដែលចេញផ្សាយដោយ National Transportation Safety Board ឬហៅកាត់ថា NTSB កាលពីថ្ងៃច័ន្ទកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋានខ្មែរ.voanews.com